អូខេសួស្តីបងប្អូនអរគ្នាថ្ងៃនេះខ្ញុំសូមនាំជូនបងប្អូនអំពីការរៀនបកប្រែអត្ថបទកាសែតដែលប្រធានបទថ្ងៃនេះគឺតាក់ទងទៅនឹងគំនិតយុទ្ធសាស្ត្ររបស់ប្រទេសចិនទាំងនឹងចំណងជើងគឺ China needs the national interest not changing the global order. អូខេ China needs ប្រទេសចិនត្រូវការ national interestផលប្រយោជន៍ជាតិអូខេ interest គឺផលប្រយោជន៍ national interest ផលប្រយោជន៍ជាតិ not changing the global order មិនមែនជាការផ្លាស់ប្ដូរនៅសណ្ដាប់ធ្នាប់របស់ពិភពលោកនោះទេអូខេ global order សណ្ដាប់ធ្នាប់ពិភពលោកអូខេតោះសូមមើលខ្លឹមសារតបត The global order has enough experiencesand capacities as well as undeniable principles to maintain itself and against the aggressors. Okay, the global orders សម្រាប់ធ្នាប់ពិភពលោក has enough experiences មានបទពិសោធន៍ experiences គឺបទពិសោធន៍ and capacities ហើយនឹងសមត្ថភាពគ្រប់គ្រាន់បាទយើងបកប្រែ enough នឹងក្រោយ has enough experiences and capacities គឺមានបទពិសោធន៍ហើយនឹងសមត្ថភាពគ្រប់គ្រាន់ as well as ព្រមទាំង the undeniable principles គោលការណ៍នានា principle គោលការណ៍នានា undeniable ដែលមិនអាចបដិសេធបានUndeniable principle គឺគោលការណ៍ដែលមិនអាចបដិសេធបាន To maintain ដើម្បីរក្សា Maintain យើងប្រែថារក្សា To maintain itself ដើម្បីថែរក្សាឬក៏ការពារខ្លួន And against the aggressors ហើយប្រឆាំងជាមួយនឹងអ្នកដែលក៏ក្លឿនឈ្លានពាន Aggressor អ្នកឈ្លានពានឬក៏អ្នកដែលក៏ក្លឿនអ្នកដែលបង្កបញ្ហា Aggressorសម្រាប់ផ្នែកផ្លូវពិភពលោកនេះគឺជាគោលការណ៍របស់សហរដ្ឋអាមេរិកក្នុងការរៀបចំពិភពលោកអូខេ undeniable principles គោលការណ៍ដែលមិនអាចបដិសេធបាន maintain រក្សា against ប្រឆាំង aggressor ជនក៏ខ្លួនឬក៏អ្នកដែលក៏ខ្លួនអ្នកដែលបង្កបញ្ហា the world order that designed by the US is very easy to cooperateand make benefit. The world order that designed by the US is easy to cooperate and make benefit. សម្រាប់ធ្នាប់ពិភពលោកដែល design រៀបចំឡើងដោយសហរដ្ឋអាមេរិកគឺជាគោលការណ៍ easy to cooperate គឺជាគោលការណ៍មួយដែលងាយសហប្រតិបត្តិការ cooperate ងាយសហប្រតិបត្តិការand make benefit ហើយនឹងងាយបង្កើតជាផលប្រយោជន៍ឬក៏ងាយរកផលប្រយោជន៍អូខេ benefit ផលប្រយោជន៍ corporate សហប្រតិបត្តិការ but it is hard to challenge but it is hard to challenge ប៉ុន្តែវាពិបាកក្នុងការប្រឈមអូខេសូមមកមើលបន្ត historicallyUS observe and learn from the various previous international orders, the strengths and the weaknesses.
the values and the theories of international relations, as well as the flaws of the major European major powers. Okay. Historically, ក្នុងប្រវត្តិសាស្ត្រឬក៏តាមប្រវត្តិសាស្ត្រ US observes សហរដ្ឋអាមេរិកបានសង្កេត observe សង្កេត and learned ហើយបានសិក្សារៀនសូត្រ from the various previous international orders ពីសណ្ដាប់ធ្នាប់អន្តរជាតិឬក៏សណ្ដាប់ធ្នាប់ពិភពលោក orders គឺសណ្ដាប់ធ្នាប់ international អន្តរជាតិពីសណ្ដាប់ធ្នាប់អន្តរជាតិពីមុនផ្សេងផ្សេង the strengths ចំណុចខ្លាំងand weakness ហើយនឹងភាពទន់ខ្សោយ the values តម្លៃបាទ values តម្លៃ and the theories of international relations ព្រមទាំងទ្រឹស្ដីនៃទំនាក់ទំនងអន្តរជាតិ as well as ព្រមទាំង the flaws of major European major powers អូខេបងប្អូនលោក major មួយមកបាទព្រមទាំងកំហុសនៃមហាអំណាចសំខាន់សំខាន់នៅសហភាពអឺរ៉ុប major គឺធំធំឬក៏សំខាន់ powers អំណាច major european powers មហាអំណាចធំធំឬក៏សំខាន់សំខាន់នៅសហភាពអឺរ៉ុប flaws flaw យើងប្រែថាកំហុស flaw កំហុសអូខេឥឡូវសូមមើលបន្តិចទៀតដែរបាទThe international theory that based on interest and powers. Okay, the international theory ទ្រឹស្ដីអន្តរជាតិឬក៏ទំនាក់ទំនងអន្តរជាតិ that based on interest and power ដែលពឹងផ្អែកទៅលើ based on ផ្អែកទៅលើ interest ផលប្រយោជន៍ and power អំណាច colonization ការធ្វើអាណានិគមនិយម exploitation ការកេងប្រវ័ញ្ចinvasions ការឈ្លានពាន secret diplomacy ហើយនឹងការទូតដែលធ្វើឡើងដោយសម្ងាត់ secret diplomacy diplomacy ការទូតហើយ secret សម្ងាត់ and allied security was changed to ហើយនឹង allied សម្ព័ន្ធមិត្ត security នឹងគឺសន្តិសុខហើយនឹងសន្តិសុខដែលពឹងផ្អែកទៅលើសម្ព័ន្ធមិត្តនឹង was changed ត្រូវបានផ្លាស់ប្ដូរទៅជាthe self-determination decolonization self-determination គឺកំណត់នៅជោគវាសនារបស់ខ្លួន decolonization ការរំលាយចោលនៅអាណានិគមនិយមអូខេ decolonization រំលាយចោលនៅរបបអាណានិគមនិយម opens the diplomacy sorry open diplomacy ការទូតដោយបើកចំហCollective security គឺសន្តិសុខរួម collective security សន្តិសុខរួម and respect of sovereignties and respect of sovereignty respect គោរពអធិបតេយ្យភាព sovereignty អធិបតេយ្យភាព and mutual interest ព្រមទាំងផលប្រយោជន៍ទៅវិញទៅមក mutual interest ផលប្រយោជន៍ទៅវិញទៅមក under WilsonAmerica envisioned to lead the world by the principles and call for unitedness to again the aggressors. Okay, under Wilson, ស្ថិតក្រោមការដឹកនាំរបស់លោក Wilson,
America Envision អាមេរិកបានសញ្ជឹងរកទស្សនវិស័យ Envision បង្កើតជាទស្សនវិស័យឬក៏សញ្ជឹងគិតអំពីទស្សនវិស័យ To lead the world ដើម្បីដឹកនាំពិភពលោក By the principles ដោយគោលការណ៍ទាំងអស់នេះ And call for unitedness ហើយនឹងអំពាវនាវសូមឲ្យមានការរួបរួមគ្នា To again the aggressors ដើម្បីប្រឆាំងជាមួយនឹងប្រទេសឬក៏ជនដែលបដិការជនដែលបំផ្លើន Aggressor គឺមានពាក្យខាងដើមហើយអូខេថ្ងៃនេះគឺជូនប៉ុណ្្នឹងសិនចុះហើយបងប្អូនអាចមើលបន្តនៅមេរៀនបន្តទៀត